អឺខ្លាញ់កពស់ហ្នឹងធ្លាក់បាក់សិនធ្លាក់ងាប់ងាប់វាអត់កពស់ហ្នឹងធ្លាក់ងាប់វិញអើសំខាន់ហ៎បកាច់មួយតាអត់ងាប់ទេអើបកាច់កុំចង់សាទៅធ្លាក់ទៅបកាច់ចាអូជីអើយធ្វើការពាក់សរវ៉ែនតាខ្មៅHa, ha, ha.